ឯដំលោកជំទាវអភិបាលគណៈបារីតនីខេតប្រមាណ3សប្តាហ៍មុនខ្ញុំបានចេញបទបញ្ជាឲ្យប៉ារលការចេញអញ្ញាប័នឬការផ្ដល់សិទ្ធិក្នុងការបើកទីតាំងលបែងផ្សងសំណាងបន្ថែមនៅតាមមូលដ្ឋានពេលជាមួយគ្នានេះខ្ញុំបានឲ្យគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាចំណោះឲ្យក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដឹកនាំប្រជុំជាបន្ទាន់ជាមួយសមាជិកអញ្ញាធិការនិងបណ្ដាអ្នកពាក់ព័ន្ធទាំងអស់ដើម្បីពិនិត្យឡើងវិញនិងរៀបចំឡើងវិញនៅគូការនិងវិធានការគ្រប់គ្រងលបែងផ្សងសំណាងនានានៅទូទាំងប្រទេសខ្មែរយើងនេះគឹមសូមឲ្យអាយដាមលោកជំទាវអភិបាលគណៈបារីតនីខេតចាត់វិធានការជាបន្ទាន់ដើម្បីត្រួតពិនិត្យទីតាំងលបែងផ្សងសំណាងនៅតាមមូលដ្ឋាននៃដែនសមត្ថកិច្ចរបស់ខ្លួនក្នុងករណីនៅមានបន្តបើកថ្មីថែមទៀតសូមចាត់វិធានការបិទជាបន្ទាន់ហើយរីកាត្រង់មកខ្ញុំដើម្បីចាត់វិធានការដែលអាចឈានទៅដល់ការដកអាជ្ញាប័ណ្ណនៅក្នុងខេត្តឬនៅទូទាំងប្រទេសតែម្ដងពេលវេលានេះនឹងបន្តទៅមុខគឺជាពេលវេលាដែលត្រូវចូលរួមទាំងអស់គ្នាអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការបង្កើនការកសាងនិងពង្រីកសមិទ្ធផលវិជ្ជមានដូចជាហេដ្ឋារចនាសម្ព័ន្ធរូបវន្តផ្លូវថ្នល់ភ្លើងបន្លាយទឹកពង្រីកមន្ត្រីកសិកម្មទៅតាមមូលដ្ឋានបង្កើតរោងចក្រសហគ្រាសនៅតាមមូលដ្ឋានដើម្បីជួយបង្កើតការងារនិងបង្កើនចំណូលជូនដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានមិនមែនជាពេលវេលាដែលត្រូវយកចិត្តទុកដាក់ក្នុងការពង្រីកទីតាំងលបែងនោះទេទោះបីជាមានច្បាប់អនុញ្ញាតក៏ដោយសូមឯកឧត្តមលោកជំទាវអនុវត្តកិច្ចការងារនេះឲ្យបានម៉ឺងម៉ាត់និងម៉ត់ចត់និងត្រឹមត្រូវតាមបទបញ្ជារបស់ខ្ញុំយើងត្រូវការវិន័យនៅក្នុងការដឹកនាំរដ្ឋហើយត្រូវធ្វើការឲ្យបានលឿនហើយរៀបការឲ្យខ្ញុំជាបន្តទៅលើកិច្ចការងារនេះសូមអរគុណ។